បាទលោកនេះជាទីមេត្រីលើកឡើងអំពីសំណុំពររបស់ប្រជាពលរដ្ឋបន្ថែមទៀតបាទនៅក្នុងភូមិស្វាយរៀងបាទខេត្តស្ទឹងត្រែងបាទសំណុំពរទៅដល់អាជ្ញាធរឲ្យជួយជុលឡើងវិញនៅស្ពានប្រមាណជា 3-4កន្លែងដែលទទួលរងការខូចខាតស្ពានខ្លះទៀតក៏ចាស់ទ្រុឌទ្រោមពិបាកនៅក្នុងការធ្វើដំណើរដឹកកសិផលក៏ដូចជាធ្វើដំណើរជាទូទៅរបស់ប្រជាពលរដ្ឋនៅក្នុងបាទភូមិស្វាយរៀងបាទក៏ដូចជាស្ថិតនៅក្នុងខេត្តស្ទឹងត្រែងន
ីទន្លេសេសាននៅភូមិស្វាយរៀងឃុំតាឡាត់កាលពីថ្មីថ្មីនេះលោករាំងសុផាប្រធានក្រុមយុវជននៅភូមិឃុំខាងលើបានបញ្ជាក់ថាស្ពានទាំងនេះប្រជាប្រដ្ឋបានត្រឹមតែធ្វើចរាចរឆ្លងកាត់ទំនាក់ទំនងគ្នាទៅមកនៅក្នុងរដូវប្រាំងតែប៉ុណ្ណោះហើយមិនអាចប្រើប្រាស់ដឹកជញ្ជូនកសិផលឆ្លងកាត់ទៅកាន់ទីផ្សារបានទេលោកបានបន្តថារយៈពេលជាង3ឆ្នាំមកហើយបងប្អូនប្រជាពលរដ្ឋដែលរងភាពលំបាកនេះខ្លះដឹកកសិផលចេញទៅកាន់ទីផ្សារដោយប្រើប្រាស់នៅទូកជាមធ្យោបាយជួបនៅហានិភ័យផ្សេងៗតាមដងទន្លេនិងត្រូវចំណាយពេលវេលាយូរផងលោកបានបន្តថារយៈពេលជាង3ឆ្នាំមកហើយដែលប្រជាពលរដ្ឋនៅតែជួបការលំបាកជាពិសេសការដឹកកសិផលចេញទៅកាន់ទីផ្សារជាដើមលោកសវណ្ណពិសិដ្ឋអភិបាលស្រុកសេសានបានទទួលស្គាល់ថាការអភិវឌ្ឍផ្លូវស្ពានកលបោកអញ្ញាធរស្រុកឃុំបានធ្វើទៅតាមជំហានជំហានតម្រូវទៅតាមថវិកាមូលនិធិដែលមានហើយស្ពានទាំងបួននេះក្រុមការងារនឹងធ្វើការសិក្សាលើគម្រោងអន្តរជាតិមួយផ្នែកសម្រាប់មូលនិធិឃុំដើម្បីសាងសង់ថ្មីនិងស្ពានមួយចំនួនត្រូវធ្វើការជួសជុលឡើងវិញលោកបានបន្តថាចំពោះការស្នើសុំជួសជុលនេះនៅចំពោះមុខក្រុមការងារនឹងប្រមូលកម្លាំងគ្នានៅក្នុងភូមិជាមួយនឹងធនធានរួមគ្នាជួសជុលទៅតាមស្ថានភាពជាក់ស្ដែងហើយស្ពានណាខ្លីល្មមយើងធ្វើរួមគ្នានៅដើមខែវិច្ឆិកានេះដើម្បីឆាប់បានប្រើប្រាស់ប្រជាពលរដ្ឋនៅភូមិក្របីជ្រុំបានសាទរជាមួយនឹងការយកចិត្តទុកដាក់ពីអភិបាលស្រុកហើយនឹងគីងគោកម្លាំងប្រជាពលរដ្ឋនៅក្នុងភូមិមកចូលរួមជួយជួសជុលដើម្បីធានាសុវត្ថិភាពនៅក្នុងការប្រើប្រាស់សម្រាប់ធ្វើចរាចរទៅមកហើយកូនចៅក៏បានទៅសាលារៀនបានស្រួលដែរសូមបញ្ជាក់ថាស្ពានទាំង4នេះរួមមានស្ពានអូស្វាយរៀងស្ពានអូខ្មោចស្ពានអូខ្នាចស្ពានអូឈូកនិងស្ពានអូកែនដែលរងផលប៉ះពាល់ពីទឹកជំនន់ទន្លេសេសានធ្ងន់ធ្ងរកាលពីឆ្នាំ2018និង2019ហើយមកដល់ឆ្នាំ2021នេះនៅមិនទាន់បានជួសជុលទៀត។